ថាពីមុនមកយើងមានបញ្ហាមានការគិតមានវិបត្តិឬក៏អីអញ្ចឹងមករៀនវគ្គហ្នឹងគឺដឹងតើមានអារម្មណ៍ថាធូរស្រាលហ្មងជំរាបសួរប្រិយមិត្តទាំងអស់គ្នាហ្នឹងហើយពួកខ្ញុំឈ្មោះច្រឹងសិបិចខ្ញុំមកពីខាង Century Advanced Property ខ្ញុំឈ្មោះអុកអង្គូលីមកពីខាង Century 21 Advanced Property ចំពោះខ្ញុំគិតថាការរៀននៅក្នុងថ្ងៃហ្នឹងពួកខ្ញុំអាចទទួលបានច្រើនដោយសារតាទី1គឺដូចជារំលឹកពួកខ្ញុំអញ្ចឹងថារាល់ថ្ងៃពួកខ្ញុំនៅខ្វះខាតអីគេហើយអីដែលត្រូវតែពួកខ្ញុំត្រូវតាទទួលនៅក្នុងថ្ងៃហ្នឹងគឺត្រូវតាចាប់ឲ្យជាប់នៅឱកាសមួយមួយហើយអ្វីដែលពួកខ្ញុំត្រូវតាជំរុញចោលគឺភាពចិត្តច្អោភាពស្មោះត្រង់ត្រូវតាមានចំពោះក្រុមហ៊ុនឬក៏ស្ថាប័នណាមួយដែលពួកខ្ញុំកំពុងធ្វើការវគ្គនេះល្អសម្រាប់បុគ្គលិកទូទៅទាំងអស់មិនថាតាមក្រុមហ៊ុនស្ថាប័នរដ្ឋឬមួយក៏សិស្សានុសិស្សដែលចង់មកសិក្សាដល់ពួកអីវាល្អសម្រាប់ការអភិវឌ្ឍខ្លួនឯងនឹងជួយខ្លួនឯងឲ្យយល់ពីឲ្យដឹងពីការគោលដៅគោលបំណងរបស់ខ្លួនឯងនៅពេលខាងមុខឲ្យយើងយល់ច្បាស់ក្នុងថ្ងៃហ្នឹងអីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺលោកគ្រូគាត់បរៀនច្បាស់ជាងគេគឺ ego ដែលត្រូវតែរៀន ego ហ្នឹងដោយសារតាមនុស្សយើងម្នាក់គាត់តែងតែមាន ego នៅក្នុងខ្លួនដល់ពេលអញ្ចឹងគាត់ត្រូវតែជំរុញឲ្យ ego ហ្នឹងចោល ego ហ្នឹងដូចលក្ខណៈថាគាត់គឺជាមនុស្សចិត្តតិនិយមណាស់ហើយគាត់អត់សូវមានចរិតលក្ខណៈថាបើកចំហចិត្តទេគាត់ព្រៀងមានចិត្តចង្អៀតទាំងអស់អញ្ចឹងខាងថ្ងៃហ្នឹងលោកគ្រូគាត់សុំឲ្យយើងទាំងអស់គ្នាមករៀនហ្នឹងគឺសុំឲ្យពួកយើងបើកចិត្តឲ្យទូលាយទទួលយកអ្វីដែរកើតមាននៅក្នុងសង្គមទាំងខ្លួនយើងផ្ទាល់ទាំងនៅជុំតាំងទាំងបរិវេណបរិយាកាសជុំវិញយើងក៏ដូចគ្នាខ្លះទៅជាបុគ្គលល្អមួយរូបនៅក្នុងសង្គមហើយនឹងខ្លះទៅជាបុគ្គលិកល្អនៅក្នុងកន្លែងធ្វើការនឹងជាកូនដ៏ល្អឪពុកដ៏ល្អម្ដាយដ៏ល្អសូមសំណូមពរឲ្យអ្នកដែលគាត់អត់ទាន់បានរៀនអ្នកដែលគាត់រៀនមានភាពស្មុគស្មាញច្រើនឬក៏គាត់និយាយមកថា stress គាត់ stress ច្រើនគាត់ការគិតរបស់គាត់ពេលខ្លះខ្ញុំការគិតពេលខ្លះវាអត់ទាន់វែងឆ្ងាយទេអញ្ចឹងខ្ញុំស្នើសុំឲ្យគាត់នឹងមករៀនវគ្គនឹងព្រោះថាដោយសារតែពេលដែលមករៀនវគ្គនឹងហើយមានអារម្មណ៍ថាចិត្តយើងរៀងស្លាស់ហើយមានអារម្មណ៍ថាអប់រំចិត្តយើងហ្មងធ្វើឲ្យយើងធ្វើឲ្យយើងស្រស់ស្រាយជាងមុនដែលថាពីមុនមកយើងមានបញ្ហាមានការគិតមានវិបត្តិឬក៏អីអញ្ចឹងមករៀនវគ្គនឹងគឺដឹងតើមានអារម្មណ៍ថាធូរស្រាលហ្មង